បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំលើកយកអត្ថបទនឹងព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថាដឹងការពិតហើយបញ្ហាប្រព័ន្ធដើមដឹកដៃកូនទៅអុកឡុកក្នុងពិធីមង្គលការអតីតស្វាមីខ្លួនទាំងកណ្ដាលកម្មវិធីពេលនេះបានលាត្រដាងហើយ ដោយអតីតស្វាមីបានប្រាប់ថាបាទមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយ Like Subscribe និងShare និងសញ្ញារូបបណ្ដឹងបាទដើម្បីទទួលបានព័ត៌មានបាទថ្មីៗជារៀងរាល់ថ្ងៃបាទខេត្តកណ្ដាលបងប្អូនជាច្រើនប្រកាសជាបានជ្រាបហើយថាកាលពីថ្មីៗនេះមានស្ត្រីម្នាក់ដែលបានអះអាងខ្លួនជាប្រពន្ធដើមហើយដឹកដៃកូនទៅអុកឡុក ក្នុងពិធីមង្គលការអតីតស្វាមីទាំងកណ្ដាលកម្មវិធីបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងចេះស្ដែងពេលនេះអតីតស្វាមីលោកអាលីច្រៃអាយុ 29 ឆ្នាំបានប្រាប់ឲ្យដឹងថាលោកមិនបានលួចទៅរៀបការជាមួយប្រពន្ថចុងនោះទេពូលគឺលោកបានប្រដិតបេដៃលែងលះតាំងពីថ្ងៃទី 9 ខែកញ្ញាឆ្នាំ 2019បកប្រឡេះតែទុកទ្រព្យសម្បត្តិឲ្យប្រពន្ធដើមចិញ្ចឹមកូនថែមទៀតផងលោកបានថែមទៀតថាលុះដល់ថ្ងៃទី5ខែកុម្ភៈឆ្នាំ2020ទើបលោកបានរៀបការប្រពន្ធថ្មីហើយរៀបមង្គលការនោះអាជ្ញាធរភូមិឃុំបានធ្វើលិខិតបញ្ជាក់ពោះម៉ាយនិងបានចេញច្បាប់ឲ្យការថែមទៀតផងហើយប្រសិនបើ គ្មានលិខិតឡើងលះនឹងមានច្បាប់ការត្រឹមត្រូវប្រពន្ធក្រោយក៏មិនព្រមរៀបការនោះផងដែរលោកបន្ថែមទៀតថាមូលហេតុជានដល់ការឡើងលះនោះលោកសូមមិននិយាយនោះទេប៉ុន្តែបើប្រពន្ធដើមនៅតែបន្តបង្ហោះព័ត៌មានបង្ហោះមូលបង្កាច់លោកថែមទៀតនោះលោកនឹងបង្ហាញឲ្យអស់តែម្ដង ដើម្បីឲ្យមហាជនបានដឹងការពិតថែមទៀតចំណែកអ្នកនាងប្រញសារីដែលជាប្រពន្ធក្រោយរបស់លោកលីច្រៃបាននិយាយទាំងពូលដើមកថាអ្នកនាងជាជនរងគ្រោះមុននឹងសម្រេចចិត្តរៀបការដោយសារប្តីរបស់នាងមានលិខិតឡើងលះនិងលិខិតបញ្ជាក់ពីភូមិឃុំ ថាគាត់ពិតជាពោះម៉ាយនឹងមានចាស់ទុំចូលស្រីដណ្ដឹងត្រឹមត្រូវព្រមជាមួយនឹងច្បាប់រៀបអាពាហ៍ពិពាហ៍ថែមទៀតផងទើបនាងសម្រេចចិត្តរៀបការជាមួយស្វាមីរបស់នាងសូមរំលឹកដល់ផងដែរថាស្ត្រីដែលដឹកដៃកូនទៅទៀមទាអតីតស្វាមីមានឈ្មោះហុកស្រីណុចអាយុ26 ឆ្នាំកូនប្រុស ម្នាក់អាយុ5ឆ្នាំមានទីលំនៅភូមិទួលក្តីឃុំត្រើយស្លាស្រុកស្អាងដោយឡែកកងកម្លាំងរាជអាវុធហត្ថខេត្តកណ្ដាលគាត់ខ្លួនកាលពីថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នៅគ្រាដែលស្ត្រីរូបនោះកំពុងតែអង្គុយលក់ត្រីនៅចំណុចស្តង់លក់ត្រីមួយកន្លែងស្ថិតក្នុងភូមិរកាខ្ពស់សង្កាត់រកាខ្ពស់ក្រុងតាខ្មៅដើម្បី រកប្រាក់ចិញ្ចឹមកូននឹងដោះបំណុលគេបើតាមសមត្ថកិច្ចបានបង្ហាញថាដើមបណ្ដឹងមានឈ្មោះទេស្រីនាងអាយុ 35 ឆ្នាំរស់នៅភូមិទួលក្រសាំងសង្កាត់រកាខ្ពស់ក្រុងតាខ្មៅបានរៀបការជាមួយឈ្មោះលីច្រៃអាយុ 29 ឆ្នាំកាលពីថ្ងៃទី 6 ខែកុម្ភៈឆ្នាំ 2020 ដែលជាប្តីដើមរបស់ ជនជាប់ចោតបាទឥឡូវនេះរឿងរ៉ាវបាទក៏ក្រើកពេញបណ្ដាញសង្គម Facebook បាទរវាងបុរសម្នាក់បាទទៅរៀបការប្រពន្ធថ្មីឥឡូវនេះគាត់បានលាត្រដាងបញ្ហាដែលលោកបានរៀបពីពីជាមួយនឹងភរិយាថ្មីរបស់លោកតែលោកបានបញ្ជាក់ថាលោកបានលែងលះបាទជាមួយប្រពន្ធដើមរួចទៅហើយបាទទេបគាត់ទៅ រៀបការជាមួយប្រពន្ធថ្មីដោយមានចាស់ទុំនិងភូមិឃុំដឹងឮថាគាត់ជាឪពុកម៉ាយទើបគាត់សម្រេចចិត្តរៀបការតែម្ដងរីឯប្រពន្ធចុងរបស់គាត់បាទ
មានការដឹងឮបាទពីភូមិឃុំនឹងចាស់ទុំបាទទើបគាត់សម្រេចចិត្តរៀបការជាមួយបរិះនេះតែម្ដងបាទនេះគឺជាព័ត៌មានបាទសម្ដីរបស់បរិះបាទជាប្ដីបាទបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា